បន្ទាប់ពីបានធ្វើការត្រួតពិនិត្យទៅលើការដ្ឋានស្ថាបនាផ្លូវក្រាលក្រុសក្រហមចំនួន3ខ្សែនៅលើខេត្តចំនួន3ក៏ដែររួចមកក្រុមការងារវិស្វកម្មនិងក្រុមការងារត្រួតពិនិត្យលក្ខណៈបច្ចេកទេសក៏បានបន្តដំណើរទៅធ្វើការត្រួតពិនិត្យទៅលើការដ្ឋានស្ថាបនាខ្សែក្រវ៉ាត់ព្រំដែនកម្ពុជាថៃក្នុងផែនការស្ថាបនាឆ្នាំ2017នៅទិសប៉ៃលិនអាយដាំនាយដាំស្នេហ៍ខ្វាន់សៀមអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការមេបញ្ជាការដ្ឋានវិស្វកម្មបានអញ្ជើញចុះត្រួតពិនិត្យលក្ខណៈបច្ចេកទេសការស្ថាបនាផ្លូវគ្រួសក្រហមក្នុងផែនការស្ថាបនានាឆ្នាំ2017ប្រវែង29គីឡូម៉ែត្រចាប់ពីផ្លូវបំបែកផ្សារព្រំទៅដល់ភ្នំតាងោលស្របតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃស្ថិតនៅក្នុងទឹកដីខេត្តប៉ៃលិនដែលទទួលខុសត្រូវស្ថាបនាដោយកងកម្លាំងឯកភាពស្ថាបនាថ្នាក់លេខ711បញ្ជាការដ្ឋានវិស្វកម្មអគ្គបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទអាយដាំឧត្តមស្នេហ៍តូចុំហ៊ុននាយរងសេនាធិការបញ្ជាការដ្ឋានវិស្វកម្មនិងជាមេបញ្ជាការកងឯកភាពស្ថាបនាថ្នល់លេខ711បានរាយការណ៍អំពីសកម្មភាពនិងលទ្ធផលការងារដែលកងកម្លាំងសម្រេចបានក្នុងការកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែនទិសប៉ៃលិនក្នុងផែនការស្ថាបនាឆ្នាំ2017ប្រវែង29គីឡូម៉ែត្រនេះគឺត្រូវឆ្លងកាត់ស្ថានភាពភូមិសាស្ត្រមានលក្ខណៈស្មុគស្មាញជាតំបន់សម្បូរទៅដោយជួរភ្នំខ្ពស់ពុះជាប់ៗគ្នាមានស្ទឹងជ្រោះជ្រលងដងអូរជាច្រើនម្យ៉ាងទៀតនៅរដូវនេះជារដូវមានភ្លៀងធ្លាក់ជោគជាំជាតំបន់មានជំងឺគ្រុនចាញ់ដែលជាហេតុបង្កការលំបាកដល់ការស្ថាបនាផ្លូវប៉ុន្តែដោយមានការបដិញ្ញាចិត្តនិងឆន្ទៈមមុតរបស់នាយទីហានរងនិងពលទីហានកងលេខ711បានខិតខំប្រឹងប្រែងធ្វើការស្ថាបនាសម្រេចបានតាមប័ណ្ណបញ្ជារបស់ឯកឧត្តមនាយឧត្តមសេនីយ៍អគ្គមេបញ្ជាការរងកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការដ្ឋានវិស្វកម្មប្រគល់ឲ្យជាលទ្ធផលជាក់ស្ដែងកងឯកភាពបានស្ថាបនាផ្លូវសម្រេចបាន 100% និងសាងសង់លូគ្រប់ប្រភេទសម្រេចបាន12កន្លែងឯកឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមបានថ្លែងនៅការកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់កងកម្លាំងឯកភាពលេខ711ដែលបានពុះពារជំនះរាល់ឧបសគ្គទាំងឡាយក្នុងស្ថានភាពភូមិសាស្ត្រមានលក្ខណៈលំបាកស្មុគស្មាញតំបន់សម្បូរទៅដោយជួរភ្នំនិងស្ថានភាពធាតុអាកាសមិនអំណោយផលដល់ការងារស្ថាបនាផ្លូវកងកម្លាំងរបស់យើងខិតខំអនុវត្តសម្រេចបានតាមផែនការការកសាងផ្លូវខ្សែក្រវ៉ាត់ព្រំដែនជាគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការកសាងតំបន់ព្រំដែនជាមួយប្រទេសជិតខាងជាតំបន់សន្តិភាពមិត្តភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍឲ្យឈរលើផលប្រយោជន៍របស់ប្រជាជននៃប្រទេសទាំងពីរអាយដាំបានណែនាំដល់កងលេខ711ត្រូវយកចិត្តទុកដាក់ថែទាំទាំងសំណង់ផ្លូវនិងសំណង់សិល្បៈការឲ្យធានាបានគុណភាពប្រើប្រាស់បានយូរអង្វែងទន្ទឹមនេះក៏ត្រូវយកចិត្តទុកដាក់ថែទាំនៅសុខភាពបងប្អូនរបស់យើងទាំងការហូបចុកនិងជំរុំជំរកស្នាក់នៅឲ្យបានល្អឯកឧត្តមនាយឧត្តមសេនីយ៍ខ្វាន់សៀមបានឧបត្ថម្ភថវិកាមួយចំនួនដល់កងឯកភាពលេខ711ដែលកំពុងស្ថាបនា